ឥឡូវព្រះអង្គបន្ទាប់អងវិរៈណាដែលនិមន្តមកពីកោះម្ដែកមិនដឹងតកៀវដែរអត់ទេយ៉ាងមើលសិននិមន្តលើកឡើងនៅធម្មកថាព្រះគាថាធម្មបទថាបុប្ផានិហេវៈបច្ចនន្តੰព្យាសត្តមនៈសੰនរੰសុតតੰគៀមមੰមហោខោវៈមច្ចុអតិយកិច្ចតិនឹងដឹងប្រែមកទេចាំស្ដាប់លោកទៅតើអត្តន័យសេចក្តីធម្មទាននោះយ៉ាងណាសូមនិមន្តព្រះអង្គអង្គវិរៈមែនភិក្ខុទេសាមណេរទេណាខ្ញុំតែឃើញមុខចាស់ចាស់ស្មើពិភពសាមណេរនឹងចឹងតាមអធិស្ឋៃសូមនិមន្តសូមអនុមោទនីសូមអនុមោទនីអ្នកមធរតនតយសវន្តិមៈទូលព្រះបង្គំអង្គខ្ញុំព្រះករណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យទាំង3គឺមានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដ៏ឧត្តុង្គឧត្តមប្រសើរបំផុតនៅក្នុងលោកមួយឥឡូវសូមនមស្ការចំពោះព្រះអង្គគ្រូតាមង្គលបញ្ញាឧត្តមច័ន្ទខឿងដែលជាទីប្រឹក្សាសម្ដេចព្រះសង្ឃនាយកហើយក៏ជាអធិបតីសង្ឃក្នុងទីអវវត្តប្រាសាទអ្នកខ្មៅដោយសេចក្តីគោរពដោយសេចក្តីកតក្រែងសូមនមស្ការចំពោះព្រះអង្គគ្រូធម្មវិជ្ជាមនីបាឡោជុនកកដាដែលជាវិន័យធរគុណខេត្តតកែវហើយក៏ជានាយកសាលាពុទ្ធកបឋមសិក្សាវត្តប្រាសាទអ្នកខ្មៅដោយសេចក្តីគោរពជ្រះថ្លាអំពីអង្គខ្ញុំព្រះករណាសូមនមស្ការចំពោះព្រះអង្គគ្រូសង្ឃាភរតផតៈបណ្ឌតោផនវធីដែលជាព្រះគ្រូចៅអធិការវត្តប្រាសាទអ្នកខ្មៅហើយក៏ជានាយកសាលារងពុទ្ធកបឋមសិក្សាវត្តប្រាសាទអ្នកខ្មៅដោយសេចក្តីគោរពជ្រះថ្លាអំពីអង្គខ្ញុំព្រះករណាសូមនមស្ការចំពោះព្រះអង្គគ្រូសោស្ដាំសោឆ្វេងព្រះវិន័យធម៌ព្រះមេកតព្រះអនុកតនិងសាមណៈសាគ្រប់គ្រប់ព្រះអង្គដែលបានគង់សិក្សារិសតនៅទីវត្តអារាមវត្តបុរាណនិវេសហើយវត្តប្រាសាទអ្នកខ្មៅនេះដោយសេចក្តីគោរពដោយសេចក្តីរាប់អានធ្វើសេចក្តីរាប់អានចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទដែលបានអញ្ជើញមកគ្រប់ទិសទីចូលរួមក្នុងកម្មវិធីបុណ្យបំពុកលបុតក្នុងវេលាអាកាសថ្ងៃនេះដោយសេចក្តីរាប់អានពរអាចារ្យផងដែរថ្ងៃនេះខ្ញុំប្រកាសរណាអត្មាភាពក៏បានឱកាសអំពីព្រះអង្គគ្រូដើម្បីបានសម្ដែងនៅប្រធមខ្លះខ្លះចែកជូនញាតិញោមជាពុទ្ធបរិស័ទដើម្បីបានជាប្រយោជន៍បានជាកតេក្នុងការពិចារណាដើម្បីបានជាបុណ្យបានជាកសោទៅតាមឧបនិស្ស័យរៀងរៀងខ្លួនពោលឲ្យញាតិញោមឃើញអាត្មាភាពទេរាំងលឿននឹងតាមប៉ັດនឹងកំពុងតែភ័យបុកពុះទេណាញោមពោលបេះដូងនឹងចេះតែលោតដុកដាក់ខុសចង្វាក់មិនបានដឹងហើយទេបើញាតិញោមមិនជឿអាចឡើងស្ទាបបានណាញោមពោលកំពុងតែមានអារម្មណ៍ហ្នឹងថាភ័យអអភ័យមិនបានដឹងទេហើយអហ្នឹងអថាបានសំដែងធัวព្រោះអីលើកទី1ហើយដែលបានសំដែងប្រធរច្រើនព្រះអង្គអញ្ចឹងហើយជាពិសេសហ្នឹងគឺបានសំដែងធัวជាមួយព្រះមហាថៃគ្រូទៅទៀតហ្នឹងអហើយភ័យហ្នឹងភ័យខ្លាចតែសំដែងតោមានការភ្លេចភាំងកន្លែងណាញោមព្រោះអីបញ្ញាកណោខ្ចីវ័យកណោក្មេងសំលេងមិនតល្អធัวចេះចាំមិនតល្អិតចិត្តមិនចង់ឲ្យឃ្លៀងឃ្លាតចាប្រពុតតដីកាចេះត្រង់ណានឹងខ្លានឹងខ្លែងនឹងសំដែងត្រង់នោះហើយសំដែងទៅខ្លែងតែត្រូវខាងញោមប្រុសខ້ອຍខាងញោមស្រី
ត្រូវខាងយាយខខាងតាពອບចិត្តអាចារ្យខខាងដូនជីពອບចិត្តយុវនារីខខាងយុវជនគេថាស្លាធោគង់តែជើង3ដំរីគង់តែជើង4អ្នកប្រែចេះចាំក្បួនគង់តែមានផ្លេចអំទូខ្លួយខ្លួយគង់តែមានលិចដើរតិចតិចគង់កន្លែងដួលបាជើងជ្រងអូអញ្ចឹងហើយអាត្មាភាពចិត្តតែខ្លែចិត្តតែក្រែងខ្ញុំណាអាការចេះចាំវាមានតិចរីឯការផ្លេចវាមានច្រើនបងអញ្ចឹងផងដែរឃើញថាក្នុងវលិអាកាសថ្ងៃនេះជាថ្ងៃសូត្រមន្តបំពុះកលបុត្រចំនួន47រូបណាខ្ញុំហើយជាពិសេសហ្នឹងគឺមានព្រះសង្ឃ6ព្រះអង្គសំដែងនៅព្រះធម៌ទេសនាបូកទាំងព្រះមហាថេរគ្រូព្រោះប៉ុន្តែមិនមែនសំដែងម្ដងទាំង6ព្រះអង្គទេណាខ្ញុំព្រោះគឺសំដែងម្ដងមួយព្រះអង្គម្ដងមួយព្រះអង្គទើបអាចស្ដាប់គ្នាបានបើកាលណាសំដែងម្ដងទាំង6ព្រះអង្គមិនដឹងតែស្ដាប់អង្គណាទុកអង្គណីទេព្រោះច្រើនព្រះអង្គពេកណាខ្ញុំព្រោះអញ្ចឹងថ្មភារក៏បានឱកាសដើម្បីលើកយកនូវគាថាមួយដែលព្រះសម្មាសម្ពុទ្ធហ្នឹងបានសំដែងប្ររព្ធចម្ពោះព្រះបាទវឌ្ឍភៈណាញោមញោមអើយញោមចង់ស្ដាប់ដែរព្រោះបើចង់ស្ដាប់យកចិត្តទុកដាក់ស្ដាប់ទាំងអស់គ្នាណាញោមព្រោះសម័យពុទ្ធកាលហ្នឹងព្រះបាទវឌ្ឍភៈហ្នឹងជាបុត្ររបស់ព្រះបាទបសេននាទីកោសលណាញោមព្រោះដំបូងហ្នឹងព្រះបាទបសេននាទីកោសលហ្នឹងបានស្រឡាញ់គ្នាជាមួយនឹងនាងវេស្សភក្ខតយាដែលជាទាសីចំណាក់បម្រើរបស់ខ្លួនហ្នឹងព្រោះអញ្ចឹងដំណឹងហ្នឹងក៏បានដឹងឮដល់ព្រះមេដាហើយព្រះមេដាហ្នឹងក៏មិនបានស្ដីបន្ទោសអីឲ្យដែរព្រោះហើយក៏បានរៀបអបិសេកហ្នឹងឲ្យព្រះបាទបសេននាទីកោសលហ្នឹងជាមួយនឹងនាងវេស្សភក្ខតយានឹងទៅក្រោយមកមិនយូរប៉ុន្មានហ្នឹងក៏ប្រសូតបានបុត្រម្នាក់ឈ្មោះព្រះបាទវេឌុឌភៈនឹងឯងណាញោមព្រោះអញ្ចឹងក៏ឡងបានប្រហែលជា10ឆ្នាំជាងព្រះបាទវេឌុឌភៈហ្នឹងក៏បានចម្រើនវ័យល្មមព្រោះហើយក៏មានចិត្តហ្នឹងចង់យាងទៅលេងនៅសក្កត្រកូលមហានាមខាងមេដាហ្នឹងព្រោះអញ្ចឹងក៏បានធ្វើដំណើរទៅហើយខាងមេដានោះក៏បានឲ្យពួកនាងទាសីហ្នឹងរៀបចំជួតតុកជួតអាសនៈអីស្អាតដើម្បីចាំទទួលបុត្រពេលដែលព្រះបាទវេឌុឌភៈយាងទៅដល់ហ្នឹងចៃដន្យក៏បានធ្វើឲ្យទឹកហ្នឹងវាក្រពប់ពេញតុកពេញអាសនៈអញ្ចឹងទៅតើពួកនាងទាសីហ្នឹងក៏នាំគ្នាជួតបណ្ដើរលួចជេរប្រតិចបណ្ដើរថាបណ្ដើរគុំតែកូននាងទាសីហ្នឹងមកទេកំអីពួកយើងក៏មិនត្រូវនាំគ្នាពិបាកមកជួតតុកជួតអាសនៈអីដែរព្រោះតើព្រះបាទវេឌុឌភៈហ្នឹងក៏បានលឺណាញោមព្រោះហើយក៏មានចិត្តហ្នឹងខឹងគំនុំគំថាចាំមើលថ្ងៃណាយើងបានឡើងក្រុងរាជយើងនឹងដឹកនាំកងទ័ពមកសម្លាប់ពួកសក្កៈត្រកូលមហានាមខាងមេដានឹងអស់ដើម្បីយកឈាមនឹងយកមកលាងអាសនៈនឹងវិញក្រោយមកមិនយូរប៉ុន្មានហ្នឹងព្រះបាទវេឌុឌភៈហ្នឹងក៏បានឡើងក្រុងរាជមែនញោមអូហើយក៏បានដឹកនាំកងទ័ពហ្នឹងទៅសម្លាប់ពួកសក្កៈត្រកូលមហានាមខាងមេដានឹងក៏បានធ្វើដំណើរទៅដល់បានពាក់កណ្ដាលផ្លូវក៏បានជួបនឹងព្រះសម្មាសម្ពុទ្ធអូតើព្រះអង្គក៏បានណែនាំទូមានថាមិនអោយទៅសម្លាប់ជីវិតមនុស្សទេតើព្រះបាទវេឌុឌភៈហ្នឹងក៏បានបោះក្រោយធ្វើដំណើរហ្នឹងមកព្រះរាជវាំងវិញមកអូដោយតោសៈនឹងវាកាត់ឡើងញោមនៅមិនសុខព្រះបាទវេឌុឌភៈហ្នឹងក៏បានទៅជាលើកទី2ទៅជាលើកទី2ហ្នឹងក៏បានជួបនឹងព្រះសម្មាសម្ពុទ្ធទៀតក៏បានបោះក្រោយមកព្រះរាជវាំងវិញទៀតមកទៅជាលើកទី3ក៏បានជួបនៅព្រះសម្មាសម្ពុទ្ធទៀតក៏បានបោះក្រោយមកព្រះរាជវាំងវិញទៀតមកណាញោមព្រោះជាលើកទី3ហ៎ព្រោះពេលដែលទៅលើកទី4ដែលជាលើកចុងក្រោយនេះព្រោះព្រះអង្គក៏មិនបានហាមឃាត់អីទៀតដែរព្រោះដោយព្រះអង្គបានប្រមាលមើលនៅសក្កៈត្រកូលមហានាមខាងមេដាហ្នឹងថាមានអបបកម្មព្រោះការពិចិត្រមុនហ្នឹងធ្លាប់យកឆ្នាំពុលហ្នឹងយកទៅបំពុលត្រី
ដោយផលកម្មនឹងក៏ត្រូវព្រះបាទវិដូរភៈនឹងសម្លាប់អស់មួយត្រកូលទៅញោមពលក៏បានសម្លាប់អស់មួយត្រកូលហើយក៏បានយកឈាមអ្នកទាំងអស់នឹងយកមកលាងអាសនៈនឹងមេញោមក៏បានលាងអាសនៈយកឈាមនឹងយកលាងអាសនៈនឹងរួចហើយព្រះបាទវិដូរភៈនឹងក៏បានដឹកនាំកងទ័ពនឹងធ្វើដំណើរមកព្រះរាជវាំងវិញមកមកដល់បានពាក់កណ្ដាលផ្លូវព្រះបាទវិដូរភៈនឹងក៏បានឈប់សម្រាកនៅមកស្ទឹងអជារវតីដោយផលកម្មដែលខ្លួនបានធ្វើនឹងញោមពូក៏ត្រូវទឹកចំនួននឹងឡើងមកគួចយកព្រះបាទវិដូរភៈនឹងស្លាប់បាត់បង់ជីវិតទៅព្រមទាំងពុសនារបស់ខ្លួននឹងក៏បានស្លាប់ជាមួយគ្នាដែរទើបដំណឹងនឹងក៏បានដឹងឮដល់ព្រះភិក្ខុសង្ឃទើបពុភិក្ខុសង្ឃនឹងក៏បាននិយាយពូក៏បាននិយាយរឿងព្រះបាទវិដូរភៈនឹងក៏ទៅព្រះបាទវិដូរភៈធ្វើកម្មភ្លាមក៏ត្រូវទទួលផលកម្មភ្លាមវិញដែរទើបព្រះសម្មាសម្ពុទ្ធនឹងក៏បានចូលមកហើយសួរថាមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយកំពុងសន្ទនានិយាយគ្នារឿងអ្វីទើបពុភិក្ខុសននឹងក៏បានតបវិញថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះករុណាកំពុងនិយាយរឿងព្រះបាទវិដូរភៈដែលត្រូវទឹកចំនួននឹងគួចចូលទីបង្គត់បាទទៅហើយព្រះអង្គទើបព្រះសម្មាសម្ពុទ្ធនឹងក៏បានសម្ដែងក៏បានប្រាស់សម្ដែងនៅបាលីគាថាពួកខ្ញុំចាំស្ដាប់ខ្ញុំពូតបបផានិហេវៈបច្ចន្នន្តੰព្យាសតៈមនសੰងអ្នកវង្សសតੰគាមੰងមហោខោវៈមច្ចអតិយៈកៈឆតេអូប្រែថាមច្ចគឺសក្តិស្លាប់តែងគីងយកទៅនៅនរជនអ្នកមានចិត្តជាប់ចម្ពាក់ក្នុងអារម្មណ៍ផ្សេងផ្សេងហ្នឹងពូគឺសំដៅទៅលើព្រះបាទវិដូរភៈនឹងឯងណាញោមដែលមានចិត្តជាប់ចម្ពាក់នៅសក្តិខឹងគំនុំគំគួនចង់អឃាតចម្ពោះសក្តិត្រកូលមហានាមខាងមេដានឹងហើយក៏បានសម្លាប់ពួកសក្តិត្រកូលមហានាមខាងមេដានឹងក៏បានស្លាប់បាត់បង់ជីវិតអស់ទៅហើយកំពុងជ្រើសរើសនៅផ្កាគឺកាមគុណ5នោះឯងដោយទឹកចំនួនធំដែលគួចយកអ្នកស្រុកកំពុងដេកលុះតោដូច្នោះដែរនឹងពួកគឺគួចយកព្រះបាទវិដូរភៈព្រមទាំងពួកសនារបស់ខ្លួននឹងក៏បានស្លាប់ជាមួយគ្នាទៅណាញោមសូមអនុមោទនីពួកអញ្ចឹងសរុបសក្តិមកវិញបើកាលណាយើងមានការចងពៀរគ្នាហើយវានាំឲ្យកើតនៅសក្តិវិនាសអន្តរាយហិនហោចទាំងសងខាងណាញាតិញោមពួកប្រៀបបានដូចជាសក្តិជ្ជត្រកោមហានាមខាងមេដារបស់ព្រះបាទវិដូរភៈអញ្ចឹងក៏បានស្លាប់បាត់បង់ជីវិតទាំងអស់គ្នាទៅរីឯខាងព្រះបាទវិដូរភៈវិញក៏បានចូលទីបង្គត់ស្លាប់បាត់បង់ជីវិតដូចគ្នានឹងដោយការចងពៀរគ្នាណាញោមអូដោយការចងពៀរគ្នាអញ្ចឹងយ៉ាងណាមិញញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាក៏យ៉ាងនោះដែរណាញោមអូត្រូវចេះរៀនខន្តីឲ្យបានច្រើនខន្តីនឹងប្រែថាសក្តិអត់ធន់ត្រូវចេះរៀនអត់ធន់នឹងពាក្យសម្ដីគេនឹងឲ្យបានច្រើនបើកាលណាយើងមានចិត្តខឹងគំនុំគំគួនចំពោះបកលណាម្នាក់ហើយដូចមានដុំភ្លើងមួយដុំនៅក្នុងខ្លួនយើងអញ្ចឹងញោមគឺនៅមិនសោកទេឲ្យតែនឹកឃើញដល់រូបគេពេលណាគឺក្តៅកុហលកាហៃតែខ្លួនឯងហ្នឹងណាញោមព្រោះគឺក្តៅកុហលកាហៃតែខ្លួនឯងហ្នឹងអញ្ចឹងហើយបានថាឲ្យចេះរិនស្រឡាញ់គ្នាណាញោមព្រោះដោយពាក្យមួយគេបានពោលថាមានរបងផ្ទះថ្មមិនស្មើនឹងមានរបងផ្ទះមិនស្មើនឹងមានរបងញាតញោមធ្លាប់លើពាក្យហ្នឹងដែរញោមអើយធ្លាប់លើពាក្យហ្នឹងដែរមានរបងផ្ទះថ្មមិនស្មើនឹងមានរបងញាតបើកាលណាយើងមានរបងផ្ទះថ្មក៏ប៉ិតមែនចុះបើយើងមិនត្រូវគ្នាជាមួយនឹងអ្នកចិត្តអ្នកខាងអ្នកភូមិអ្នកស្រុកចុះបើចាយដនអីត្រូវភ្លើងឆេះផ្ទះស
សួរថាតរកអ្នកចិត្តអ្នកខាងពីណាដើម្បីឲ្យមកជួយយើងបានណាញោមអត់មានពីណាគេមកជួយយើងទេណាញោមមានតែគេបន់ឲ្យយើងវិញថែមតែបើកាលណាយើងត្រូវគ្នាជាមួយនឹងអ្នកចិត្តអ្នកខាងហ្នឹងអ่ะបើកាលណាយើងមានទុកអសន្នអន់ភ័យអ្វីមួយពូអ្នកចិត្តខាងហ្នឹងតែងតែនៅក្បែរចាំជួយយើងចនិចណាញោមពូតែងតែនៅក្បែរចាំជួយយើងចនិចអញ្ចឹងហើយបានថាឲ្យចេះរិនស្រឡាញ់គ្នាចេះរិនមេត្តាចំពោះគ្នាចេះរិនខន្តីអប់រំចិត្តខ្លួននឹងឲ្យបានល្អកុំឲ្យតោសៈនឹងវាចេះតែកើតឡើងដោយកំណាបមួយគេបានពោថាតោសៈនេះខ្លាំងកំឡាំងក្រៃលែងបើຕົកឲ្យវែងគ្មានអវ័យខ្លាំងដូចត្រូវកាត់ពីតិចត្រូវក្តិចពីតូចត្រូវលះឲ្យរួយពីຕົកដែលកំខឹងអ្នកប្រាជ្ញពីដើមបានឲ្យដំណឹងអ្នកដែលកំខឹងទៅបានខន្តីឲ្យគេខឹងចោះកំខឹងគេអីកំខឹងកំស្ដីខន្តីបានយើងខន្តីជាស្ពានវិញ្ញាណសប្បរោះអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅចូលនៅពានក៏ទៅដល់អីទៅដល់ខន្តីជាស្ពានចណ្ដាលសូមអនុមោទនាពោលអញ្ចឹងញាតិញោមទាំងអស់គ្នាត្រូវចេះរៀនខន្តីទាំងអស់គ្នាណាញាតិញោមពោលអញ្ចឹងមុននឹងបញ្ចប់នៅព្រះធម៌ទេសនាខ្ញុំប្រកាសណាអាត្មាភាពសូមលើកយកនៅកំណាបមួយទៀតខ្ញុំរត់មកបុះព្រោះក្រីក្រផ្សងរស់បន្តក្រៃបានរៀនមិនមែនមកបុះព្រោះចង់មានឬព្រោះស្រីឃ្លានមាសប្រាក់ឡើយបើសិនមានបានកើតចਿੰញពីបុះម្លែកខ្ញុំមានឈ្មោះសេថៃហើយតែនេះនៅកាន់បាតនៅឡើយសម្រាប់អត់ស្បាយដើរកាត់ផ្សារតាមពិតមកបុះព្រោះចង់ចេះចង់បានចំណេះដាក់អាត្មាក្រៃបានជួយជ្រោងយងគ្រូសាផុតពាក្យគេថាក្លៅទាំងពួយសូមអនុមោទនាពួកចឹងខ្ញុំប្រកាសណាអាត្មាភាពចូលរួមសំដែងមានមកប្រមាណប៉ុណ្ណេះនេះលោកលោកខ្វះខាត្រង់ចំណុចអត្ថាធិប្បាយកន្លែងឯណានេះមួយដោយមិនសមរម្យមិនសមទឹកចិត្តទឹកប្រតីករណាលោកម្ចាស់ញាតិញោមចពុទ្ធបរិស័ទនោះក៏សូមខន្តីអភ័យទោសដល់រូបអង្គខ្ញុំប្រកាសណាអាត្មាភាពផងហើយមុននឹងបញ្ចប់ក៏សូមប្រកែកបន់ដល់លោកម្ចាស់គ្រប់រូបព្រះអង្គជាពិសេសក៏សូមប្រកែកពរដល់ព្រះមហាថៃគ្រូសូមឲ្យមានប្រជញ្ញយឺនយឺនយូរគង់នៅជាម្លប់ក្នុងព្រះពុទ្ធសាសនាដើម្បីកូនសិស្សគ្រប់រូបព្រះអង្គក៏សូមជូនបណ្ដាញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាសូមឲ្យបានបនបានកសលស្មើស្មើគ្នារួចចាក់នៅសក្តិតុកទាំងអស់គ្នាសូមអនុមោទនា